Good morning សួស្តីជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមេរៀនថ្មីយកមកចែករំលែកអ្នកទាំងអស់គ្នាបាទហើយមេរៀនរបស់យើងថ្ងៃនេះនឹងធ្វើការពិភាក្សាទៅលើ different ways to say sorry បាទអញ្ចឹងរបៀបជាច្រើននៃការសុំទោសបានន័យថានៅពេលដែលយើងចង់សុំទោសនរណាម្នាក់ជាភាសាអង់គ្លេសយើងមិនមែនប្រើតែប្រយោគថា I am sorry មកមុខទេអញ្ចឹងយើងមានវិធីជាច្រើនទៀតដើម្បីនិយាយថាខ្ញុំសុំទោសបាទអញ្ចឹងយើងចូលទៅសំណួររបស់ខ្ញុំដំបូងចង់ឲ្យអ្នកទាំងអស់គ្នាគិតសិនតើពាក្យសុំទោសមួយណាដែលអ្នកទាំងអស់គ្នាច្រើនប្រើជាងគេក្នុងភាសាអង់គ្លេសណាបាទទី1 I'm sorryទី2 my apologies ហើយទី3 my bad នឹងឯនេះខ្ញុំមិនអាចប្រាប់ចម្លើយបានទេដោយសារអ្នកទាំងអស់គ្នារៀងខ្លួនយើងឧស្សាហ៍ប្រើប្រយោគមួយណាជាងគេបាទសម្រាប់ខ្ញុំប្រើទាំងអស់ប៉ុន្តែmy apologies គឺជាប្រយោគដែលខ្ញុំចូលចិត្តប្រើព្រោះស្ដាប់ទៅវា fancy បាទ my apologiesអូខេអញ្ចឹងយើងចូលទៅប្រយោគទី1របស់យើងដែលមានន័យថា I'm sorry នោះគឺ I'm very sorry បាទអញ្ចឹងប្រយោគនេះជាសាមញ្ញមែនទែនដែលអ្នករៀនអង់គ្លេសស្ទើរតែទាំងអស់ដែលគាត់ចូលចិត្តប្រើបាទអញ្ចឹងយើងប្រែថាខ្ញុំមានការសោកស្ដាយជាខ្លាំងបាទអធិស្ឋានអរគុណនេះដូចរៀងតឹងច្រមុះបន្តិចបាទ I'm very sorry ខ្ញុំមានការសោកស្ដាយជាខ្លាំងបាទហើយ clear បន្ទាប់នឹង my bad នឹងមានន័យថា bad យើងប្រែថាអាក្រក់អញ្ចឹងមិនមែនអាក្រក់របស់ខ្ញុំទេណាយើងប្រែថាវាជាកំហុសរបស់ខ្ញុំបាទ my bad វាជាកំហុសរបស់ខ្ញុំបាទហើយ clear បន្ទាប់គឺ my mistake ក៏ប្រែថាជាកំហុសរបស់ខ្ញុំដែរបាទប្រែដូចគ្នាបាទហើយមួយទៀតដែលប្រែថាជាកំហុសរបស់ខ្ញុំដែរនោះគឺ my fault អូខេអញ្ចឹងវាជាកំហុសរបស់ខ្ញុំបាទហើយ clear បន្ទាប់ដើម្បីនិយាយថា I am sorry ឬក៏ I'm sorry គឺយើងអាចប្រើ clear នេះបាន I apologize អូខេ apologize my apologize បាទអញ្ចឹង apologize នឹងប្រែថាការសុំទោសបាទអញ្ចឹងវាជាកំហុសរបស់ខ្ញុំឲ្យខ្ញុំសុំទោសអញ្ចឹងទៅបាទអូខេI apologize for my fault. I apologize for my fault. Fault កំហុសណា apologize សុំទោសអញ្ចឹងខ្ញុំសុំទោសចំពោះកំហុសរបស់ខ្ញុំបាទចំពោះកំហុសរបស់ខ្ញុំ I'm regretful បាទ regret នឹងប្រែថាសោកស្ដាយregretful គឺពោពេញទៅដោយភាពសោកស្ដាយបាទដល់ពេល I am regretful ខ្ញុំសោកស្ដាយណាស់បាទខ្ញុំសោកស្ដាយណាស់បាទសោកស្ដាយរាល់កំហុសដែលខ្ញុំបានធ្វើបាទអូខេ please forgive me forgive នឹងលើកលែងទោសបាទអញ្ចឹងសូមលើកលែងទោសឲ្យខ្ញុំផងសូមលើកលែងទោសឲ្យខ្ញុំផងបាទយើងបន្តទៀតបាទ please forgive me សូមលើកលែងទោសឲ្យខ្ញុំផងបាទវាជាកំហុសរបស់ខ្ញុំខុសហើយបាទអញ្ចឹងយើងចូលទៅប្រយោគមួយទៀត please accept my apologies អូខេ please accept my apologies accept នឹងទទួលយកណា apologies ការសុំទោស apologize
ប្រែថាសុំទោសដល់ពេល apologies ការសុំទោសបាទវាគឺជា noun បាទសូមទទួលយកការសុំទោសរបស់ខ្ញុំផងបាទ Please accept my apologies I can't apologize enough បាទ I can't apologize enough តែខ្ញុំមិនអាចសុំទោសបានគ្រប់គ្រាន់ទេបានតែខ្ញុំសុំទោសមិនអស់ទេកំហុសរបស់ខ្ញុំនឹងវាធំណាស់វាច្រើនណាស់អញ្ចឹងយើងដាក់ខ្លួនតិចទៅយើងសុំទោសគេយើងធ្វើម៉េចឲ្យគេលើកលែងទោសអញ្ចឹងណាអញ្ចឹងខ្ញុំមិនអាចសុំទោសអស់ទេខ្ញុំមិនអាចសុំទោសគ្រប់គ្រាន់ទេបាទ I can't apologize enough I'm so sorry about that I'm so sorry about that ខ្ញុំពិតជាសោកស្ដាយចំពោះរឿងនោះណាស់បាទខ្ញុំពិតជាសោកស្ដាយណាស់ចំពោះរឿងនោះបាទរឿងដែលខ្ញុំបានធ្វើខុសហើយមួយទៀតនឹង I feel terrible I'm so sorry I feel terrible I'm so sorry ចឹងយើងប្រែមកខ្ញុំមានអារម្មណ៍ដ៏អាក្រក់បាទ terrible ដ៏អាក្រក់បាទខ្ញុំមានអារម្មណ៍ដ៏អាក្រក់ខ្ញុំមានអារម្មណ៍មិនស្រួលទេបាទបន្ទាប់ពីធ្វើកំហុសហើយណាបាទអញ្ចឹង I'm sorry ខ្ញុំពិតជាសុំទោសបាទហ្នឹងហើយបាទប្រយោគបន្ទាប់ហ្នឹង I'm so sorry that was thoughtless of me បាទ I'm so sorry that was thoughtless of me សតនឹងគំនិតបាទដល់ពេល less ហ្នឹងគឺគ្មានបាទ thoughtless គឺគ្មានគំនិតគ្មានការគិតគូរបាទអូខេហើយយើងប្រែមកថាខ្ញុំសុំទោសដែលខ្ញុំមិនចេះគិតបាទខ្ញុំប្រព្រឹត្តកំហុសដែលខ្ញុំមិនចេះគិតមួយទៀតគឺ I'm sorry that was wrong of me បាទ I'm sorry that was wrong of me អញ្ចឹងយើងប្រែមកខ្ញុំសុំទោសខ្ញុំខុសហើយបាទ wrong នឹងខុសបាទខ្ញុំសុំទោសខ្ញុំខុសហើយកន្លែងនេះខ្ញុំសម្រួលនៃឲ្យស្រួលស្ដាប់ទាំងអស់គ្នាបាទខ្ញុំសុំទោសខ្ញុំខុសហើយ I'm sorry that was wrong of me បើយើងប្រែតាមពាក្យនោះគឺវាខុសហើយនៃខ្ញុំអញ្ចឹងវាពិបាកស្ដាប់ណាស់បាទអញ្ចឹងខ្ញុំសូមប្រែថាខ្ញុំសុំទោសខ្ញុំខុសហើយបាទប្រយោគបន្ទាប់គឺ I was wrong about that I was wrong about that បាទខ្ញុំជាអ្នកខុសអំពីរឿងនោះបាទអញ្ចឹងចង់ថារឿងនោះគឺខ្ញុំជាអ្នកខុសទេអញ្ចឹងឲ្យខ្ញុំសុំទោសផងបាទ I was wrong about that I'm sorry that was my fault I'm sorry that was my fault អញ្ចឹង fault យើងប្រែថាកំហុសណាខ្ញុំសុំទោសនោះគឺជាកំហុសរបស់ខ្ញុំបាទនោះគឺជាកំហុសរបស់ខ្ញុំទេ I'm very sorry for the way I behaved I'm very sorry for the way I behaved behave នឹងប្រព្រឹត្តបានធ្វើបាទយ៉ាងថាខ្ញុំសោកស្ដាយយ៉ាងខ្លាំងចំពោះទង្វើដែលខ្ញុំបានធ្វើដែលខ្ញុំបានប្រព្រឹត្តបាទហ្នឹងហើយបាយមួយទៀតហ្នឹងគឺ I apologize I was out of line I apologize I was out of line ឲ្យខ្ញុំសុំទោសផងដែលខ្ញុំដាច់ខ្សែអញ្ចឹងយើងប្រែថាម៉េចកន្លែងនេះ I was out of line ខ្ញុំដាច់ខ្សែនឹងចង់បានថាខ្ញុំតបកំហឹងមិនបានខ្ញុំផ្ទុះកំហឹងឬក៏ខ្ញុំប្រព្រឹត្តកំហុសអញ្ចឹងណាបាទហើយខ្ញុំសុំទោសផងដែលខ្ញុំបានប្រព្រឹត្តកំហុសបាទ you can blame me for that you can blame me for that អញ្ចឹងអ្នកអាចស្ដីបន្ទោសខ្ញុំចំពោះរឿងនោះបាទ blame នឹងស្ដីបន្ទោសបាទ blame អញ្ចឹងអ្នកអាចស្ដីបន្ទោសខ្ញុំបានចំពោះកំហុសនោះចំពោះរឿងនោះ How should I apologize to you
How should I apologize to you បាទតើខ្ញុំគួរសុំទោសអ្នកដោយរបៀបណាអូខេយើងទៅអនលំតូនគេទៅហើយយើងនិយាយ clear ថា How should I apologize to you តើខ្ញុំគួរតែសុំទោសអ្នកដោយរបៀបណាហ្នឹងហើយអូខេយើងស្ដាប់គេទៅបើគេថាឲ្យសុំទោសឲ្យនាំទៅមើលកុនឬក៏នាំទៅធ្វើអីផ្សេងក៏យើងធ្វើតាមគេទៅដើម្បីទទួលបានការលើកលែងទោសបាទនឹងខ្ញុំឧទាហរណ៍ណា Okay I wanted to say I'm sorry yeah I wanted to say I'm sorry បាទខ្ញុំចង់និយាយថាខ្ញុំសុំទោសបាទ wanted នឹងចង់និយាយថា want to say ចង់និយាយថាបាទខ្ញុំចង់និយាយថាខ្ញុំសុំទោសបាទ I want to tell you I'm sorry tell នឹងប្រាប់បាទខ្ញុំចង់ប្រាប់អ្នកថាខ្ញុំសុំទោសបាទខ្ញុំសុំទោសអូខេចឹងនេះគឺជារបៀបខុសៗគ្នាដែលយើងអាចប្រើដើម្បីនិយាយថាសុំទោសទៅកាន់អ្នកដទៃបាទអញ្ចឹងទាំងអស់គ្នាឃើញហើយថាយើងមិនមែនប្រើតែពាក្យ I'm sorry មកមុខទេអញ្ចឹងវាដដែលពេកអញ្ចឹងយើងអាចប្រើពាក្យដែលប្លែកខ្លះទៅហ្នឹងហើយដើម្បីបង្ហាញថាភាសាអង់គ្លេសរបស់យើងនឹងវាគ្រាន់បើហើយបាទអូខេអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងអរគុណច្រើនសម្រាប់ការទស្សនាហើយនឹងស្ដាប់ហើយអធិស្ឋានផងដែរថ្ងៃនេះខ្ញុំមានបញ្ហាតាំងចំបោះហើយនឹងបំកបន្តិចបាទហើយសម្រាប់អ្នកនរគ្នាដែលអត់ទាន់ Subscribe ជួយ Subscribe នេះមួយផងដើម្បីទទួលបានមេរៀនល្អៗជាច្រើនទៀតបាទ So thank you very much for watching I will see you in the next video bye bye